Bismillahirrahmanirrahim. Alhamdulillah wassalatu wassalamu ala Rasulillah wa ala alihi wa sahbihi ajma'in. Amma ba'. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah. Cirebo syukur nikmat Allah Subhanahu wa taala. Akun jempuh bong pun dan tam dan jemui nang page Lughatul Quran dambei mengkal nu wi ko bahasa Arab. Dan la khnyom chiyim sangkhaep chi bahasa Khmer lakana khlei-khlei dambei chika ជាតម្រូវការមួយសម្រាប់បងប្អូនដែលកំពុងតែសិក្សាភាសាអារ៉ាប់នៅក្នុងកម្រិតមុតវ៉ាសិតកម្រិតសានាវីអញ្ចឹងទេថ្ងៃនេះយើងមានប្រធានបទមួយដែលតាក់ទងទៅនឹងអលអ្វាលុលខំសាគឺកិរិយាសព្ទទាំង5ដែលបងប្អូនខ្លះបានស្គាល់បានដឹងរួចមកហើយហើយសម្រាប់កិរិយាសព្ទទាំង5នេះគឺយើងនឹងស្គាល់ជាមួយនឹងអត្ថន័យរបស់វារួមជាមួយនឹងទម្រង់របស់វាអញ្ចឹងជាទូទៅខ្ញុំអត់បានលើកឡើងអំពីប្រភេទកិរិយាសព្ទរួមជាមួយនឹងអាឡាម៉ាត់របស់កិរិយាសព្ទទាំង3អលហ្វាលុលម៉ាឌីអលហ្វាលុលម៉ាដារីហើយនឹងអលហ្វាលុលអមរខ្ញុំអត់បានលើកឡើងទេដោយសារតែជាម៉ូឌូមួយដែលបងប្អូនបានដឹងរួចមកហើយចឹងទេថ្ងៃនេះយើងរំលងទៅដល់អលហ្វាលុលខំសាគឺប្រភេទកិរិយាសព្ទទាំង5តែម្ដងតើវាមានអត្ថន័យមានទម្រង់បែបណាអញ្ចឹងសូមបងប្អូនកលេចទៅមើលអលហ្វាលុលម៉ាដារីអលហ្វាលុលម៉ាដារីគឺជាកិរិយាសព្ទមួយដែលបញ្ជាក់អំពីពេលវេលាបច្ចុប្បន្នកាលនិងអនាគតកាលដែលកិរិយាសព្ទនេះគឺវាភ្ជាប់ជាមួយនឹងហូរូហ្វុលម៉ាដារីទាំង4អលីហ្វនូនយ៉ាតាអលីហ្វនូនយ៉ាតាអានៃទូដែលយើងហៅកាត់ថាអានៃទូយកភ្ជាប់ទៅអានៃទូអលីហ្វនូនយ៉ាតានេះគឺជាហូរូហ្វុលម៉ាដារីអញ្ចឹងកិរិយាសព្ទដែលគេហៅថាកិរិយាសព្ទអលហ្វាលុលម៉ាដារីគឺជាកិរិយាសព្ទទាំងឡាយណាដែលភ្ជាប់ជាមួយនឹងហូរូហ្វុលម៉ាដារីទាំង4នេះមិនមែនហូរូហ្វុលម៉ាដារីទាំង4នេះទៅនៅក្នុងពាក្យនោះតែមួយទេគឺជួនកាលអលីហ្វជួនកាលនូនជួនកាលយ៉ាជួនកាលតាដូចជា nun as azhabu អញ្ចឹងឧទាហរណ៍មួយ as azhabu អញ្ចឹង azhabu alif គឺបញ្ជាក់ថាពាក្យនេះគឺជា huruf គឺជា fi'lun al fi'lu al mudari អញ្ចឹងយើងកុំអោយខាត់ពេលយូរយើងទៅចូលជាមួយនឹងម៉ូទ័ររបស់យើង al af'alu al khamsa al af'alu al khamsa គឺជាប្រភេទកិរិយាសព្ទទាំង5ដែលមជ្ឈរគេអញ្ញមន័យចំពោះហ្វាលុនម៉ាដារីអញ្ចឹងយើងទៅមើលអត្ថន័យរបស់វាអលហ្វាលុលខំសាអត្ថន័យរបស់វាគឺគុលហ្វាលុនម៉ាដារីអ៊ីតាសរ៉ាត់ប៊ីហ៊ីអាលីហ្វុលអ៊ីស្នៃនអូវ៉ាវលជាម៉ាអាអូយ៉ាលមខាតាបាគឺរាល់កិរិយាសព្ទម៉ាដារីអញ្ចឹងអត់តាក់ទងជាមួយនឹងកិរិយាសព្ទអលម៉ាឌីអត់តាក់ទងជាមួយនឹងកិរិយាសព្ទអលអលហ្វាលុលអមរតេគឺតាក់ទងទៅនឹងកិរិយាសព្ទអលហ្វាលុលម៉ាដារីគុលហ្វាលុលម៉ាដារីអ៊ីតាសរ៉ាត់ប៊ីហ៊ីអាលីហ្វុលអ៊ីស្នៃនអូវ៉ាវលជាម៉ាអាអូយ៉ាលមខាតាបារាល់កិរិយាសព្ទដែលភ្ជាប់ជាមួយនឹងរាល់កិរិយាសព្ទម៉ាដារីដែលភ្ជាប់ជាមួយនឹងអលីហ្វុលអ៊ីស្នៃនអលីហ្វុលអ៊ីស្នៃនឬក៏វ៉ាវលជាម៉ាអាឬក៏យ៉ាអលមខាតាបាអញ្ចឹងកាលណាភ្ជាប់អលីហ្វុលអ៊ីស្នៃនទាំង3នេះវ៉ាវលជាម៉ាអាយ៉ាអលមខាតាបាជាប់ជាមួយនឹងហ្វាលុលម៉ាដារីគឺគេឲ្យឈ្មោះថាអលអ្វាលុអលខំសាចឹងយើងមើលទម្រង់របស់វាតើទម្រង់កិរិយាសព្ទទាំង5នោះមានទម្រង់ដូចម្ដេចខ្លះទម្រង់កិរិយាសព្ទទាំង5នោះគឺតាហ្វាឡានីយ៉ាហ្វាឡានីតាហ្វាលូណាយ៉ាហ្វាលូណាតាហ្វាលីណាយើងអាចតន្ទិញបានតាហ្វាឡានយ៉ាហ្វាឡានតាហ្វាលូនយ៉ាហ្វាលូនតាហ្វាលីនយើងអាចតន្ទិញបានចាំជាប់មាត់ជាមួយនឹងកិរិយាសព្ទទាំង5នេះអលអ្វាលុអលខំសាចឹងបញ្ជាក់ម្ដងទៀតជាមួយនឹងអត្ថន័យនិយមន័យរបស់វារាល់រាល់កិរិយាសព្ទម៉ាដារីដែលភ្ជាប់វាដែលភ្ជាប់ជាមួយនឹងវានៅអាលីហ្វអលអ៊ីស្នៃនយើងមើលនេះជាអាលីហ្វអលអ៊ីស្នៃនអូវ៉ាវលជាម៉ាអានេះគឺជាវ៉ាវអលជាម៉ាអាអូយ៉ាអលមខាតាបានេះគឺជាយ៉ាអលមខាតាបា
អញ្ចឹងយើងមើលឃើញថាអត្តន័យរបស់វារួមជាមួយនឹងទម្រង់របស់វាគឺយើងមើលឃើញថាគ្រប់គ្រាន់ហើយអញ្ចឹងយើងរកពាក្យណាមួយដែលជា fa'alun ដើម្បីមកដាក់ឲ្យបានជាទម្រង់ alpha លុខំសាអញ្ចឹងខ្ញុំនឹងលើកឡើងអំពីពាក្យមួយដែលងាយស្រួលពាក្យ zahaba អញ្ចឹងបងប្អូនសាកទីលោកមើលថាពាក្យ zahaba គឺជា fa'alun អីគឺជា fa'alun madi គឺជា fa'alun madi យើងធ្វើវាគឺជាធ្វើវាទៅជា fa'alun mudhari' មកគឺ yazhabu គាត់ទៅឬវាទៅazhabu ខ្ញុំទៅអញ្ចឹងកុំឲ្យខាត់ពេលយូរយើងបដូរវាទៅជាទម្រង់ al af'al al khamsa ទាំង5មកអញ្ចឹងខ្ញុំនឹងបដូរវាtaf'alan tazhabani yaf'alan yazhabani taf'alun tazhabuna yaf'aluna yazhabuna taf'alin tathabina អញ្ចឹងសួរថាអត្តន័យរបស់វាដូចម្ដេចទៅអត្តន័យរបស់វាគឺអ្នកឯងទាំងពីរទៅយថាបានគាត់ទាំងពីរទៅតថាបុនពួកអ្នកឯងទាំងអស់គ្នាពួកអ្នកឯងទៅយថាបុនពួកគាត់ទៅតថាពីរអ្នកទៅបានន័យថាស្រីប្រើសម្រាប់ស្រីអញ្ចឹងសម្រាប់តម្រងអ្វាលុខំសាជាមួយនឹងអត្តន័យរបស់វាគឺសង្ឃឹមថានឹងផ្ដល់មនុស្សអាចដល់ពួកយើងទាំងអស់គ្នាជាពិសេសបងប្អូនសិស្សានុសិស្សអញ្ចឹងសូមបញ្ចប់ដោយវិលលិទ្ធិតូហ្វិកវិលលិទ្ធិដែរអស្សឡាមុអាឡៃគុំវរ៉ាហ្មាតុលឡាហ៊ីវបារកាតុ